ទេវតារីករាយយើងបានធ្វើខុសច្រើនណាស់ពេលនេះយើងសូមទៅភ្នំដើម្បីតាំងសិរសិនឲ្យណាខ្ញុំនឹងទៅតាំងសិរដើម្បីលុបបំបាត់កំហុសរបស់ខ្ញុំហើយទោះបីជាណាហើយយើងក៏យើងមិនត្រឡប់មកវិញដែរឲ្យខ្ញុំសុំទោសផងណាដែលខ្ញុំធ្វើខុសនឹងឯងឯងក៏ត្រូវហើយខ្ញុំមានរឿងមួយចង់ប្រាប់ឯងមិនពេលដែលឯងចេញទេបាននិយាយមកខ្ញុំចង់ប្រកួតជាមួយឯងពេលណាដែរចាំចាប់រឿងរ៉ានុតសិនណារណុតរំចាំជាកំហុសរបស់ម៉ែពងប្រញគ្រប់យ៉ាងកូនដឹកអស់ហើយនៅពេលដែលកូនត្រូវបញ្ចេញកម្លាំងទោះជាលោកជេងមិនពេញចិត្តពុកម៉ែតែកូនសប្បាយចិត្តណាស់ដែលបានកើតជាកូនរបស់ពុកម៉ែរំរំរំបងណែនឹងជួយជុំលោកគុណក្មេងទៅកើតបានតោះបានហើយគុំទៅដែរឡើយប្រណិតកូនពូម៉ែសុំទោសម៉ែមិនបាននៅបីបាច់ថែរក្សាកូនទេកូនមិនខឹងនឹងម៉ែទេអីអត់ទេកូនមិនខឹងពូនឹងម៉ែទេប្រណិតដល់ពេលហើយអត់ទេហើយឯកការជប់ជាមួយរបស់ជើងវាខ្លីយ៉ាងនេះអត់ទេអត់ទេកូនកណាចៅកូនទៀតកូនសំបោម៉ែអត់ទេឲ្យពុកសំទុកពុកមានកូនហើយដល់ពីពុកនឹងម៉ែទៅទៅឲ្យកូនម៉ែកូនដល់ពេលត្រូវទៅហើយកូនសុំបញ្ញាសុំឲ្យម៉ែមើលរណុតផងខ្ញុំសុំអរគុណដល់ម៉ែហើយលោកយុទ្ធាមាននាងសុរងលោកសុមេតហើយទេវតាទាំងអស់បានបញ្ជាគ្រួសាររបស់ខ្ញុំបានជប់ជុំទីឡើងវិញបែបនេះរ៉ូប៊ីឲ្យម៉ាក់សំទោស
រឿងគ្រប់យ៉ាងបាក់សន្យាថាម៉ាក់នឹងថែរក្សារានុតឲ្យបានល្អណាស់អូនម៉ែកូនត្រូវស្ដាប់ដំបូន្មានរបស់លោកជីរានុតកូនមិនត្រូវធ្វើឲ្យលោកជីពិបាកចិត្តនោះទេបើមិនអញ្ចឹងអុកហើយនឹងម៉ាក់ទៅមិនបានស្គប់ឡើយខ្ញុំក៏ជួយមើលថែរានុតដែរពួកឯងទៅពីទៅបានសុខទៅខ្ញុំក៏អញ្ចឹងដែរខ្ញុំក៏អញ្ចឹងដែរបាទកូនទៅហើយម៉ែអូម៉ាលីហាកូនបងម៉ែរ៉ាវីកូនម៉ែសូមពុកម៉ែតើបានសុខចុះកូនបានយកសពរបស់អ្នកទាំងពីរមកបញ្ចុះជាមួយគ្នាហើយកូននឹងនៅជិតអ្នកទាំងពីរជារៀងរហូតកូនសន្យាថាកូននឹងធ្វើជាកូនល្អជាចៅល្អនឹងមិនធ្វើឲ្យលោកយាយពិបាកចិត្តនោះទេនៅក្នុងពេលនេះខ្ញុំបានយល់ហើយថាទោសៈមោហៈវាមកបំផ្លាញអ្វីៗគ្រប់យ៉ាងនៅក្នុងឆាកជីវិតរបស់ខ្ញុំប៉ុន្តែចាប់ពីពេលនេះតទៅខ្ញុំនឹងសន្សំបុណ្យកុសលនិងឧទ្ទិសបុណ្យកុសលជូនដល់រាវីនិងវត្ថាផងដែរThank you.
មើលទៅលោកស្រីដូចជាមុខសស្រាយជាងមុនអូខ្ញុំគ្មានកំណត់អីផ្សេងទេតែខ្ញុំចង់និយាយថាលោកស្រីគេបានសុខហើយនៅសល់តែខ្ញុំទីដែលមិនទាន់បានសុខជាសមេតអញ្ចឹងគឺធ្លាប់បានទទួលកែផ្នែកពីអពីហើយគឺកែផ្នែកមើលឃើញខ្មោចថាពេលនេះបងនេះណាស់ណៃអូនហើយខ្ញុំធ្វើការបានល្អបានមេដៃគេធ្វើការបានល្អបានវត្ថុស័ក្តិសិទ្ធិអីក៏អាចទៅធ្វើនេះនាងនិយាយមានន័យថាម៉េចបានមេដៃប៉ុណ្ណឹងហើយច្នៃគេទៀតច្នៃនឹងអីមកតែគិតអ្នកទាំងពីរនឹងបានឃើញនៅពេលដែលកម្លាំងទាំងពីរកំពុងចាប់ផ្ដើមជំពាក់គ្នាវានឹងបានបង្កើតទៅជាកែងពន្លឺនោះគឺកែងមណីហើយបើសិនជានរណាម្នាក់បានលាបពីនឹងខ្លាចទៅជាមនុស្សដែលមានឥទ្ធិពលតែចេះយល់អត់លោកនេះដូចជាមណីមេខលាប្រយុទ្ធគ្នាជាមួយនឹងរាមសរដើម្បីបង្កើតទឹកសន្សើមស័ក្តិសិទ្ធិនឹងមែនទេលោកនេះពិតប្រាកដណាស់អានឹងខ្ញុំមកដើមទេខ្លួនជាស្រីចង់បានរិទ្ធីវាយដើមគ្នានឹងទៅយកហើយទេវតារីទីទីមហន្តេHee!
វិបោះហើយឯងឯងឆាប់ទៅស្រុកយកវាទៅទៅខ្ញុំអត់ឆាប់ឡើងឆាប់ទៅហ៎ជើងទាំងពីរស្មើគ្នាហើយគ្មានអ្នកណាឈ្នះគ្មានអ្នកណាចាញ់ខ្ញុំលាឯងនិងអ្នកទាំងអស់គ្នាទៅតាមទេវតាវិញហើយយើងក៏ដូចគ្នាដែរយើងនឹងលាឯងទៅតាំងសមាធិនៅលើភ្នំហើយណាជុំមិនក៏មិនលៀបទៅសុមេតកំឡារបស់នាងមិនអាចទប់ទល់នឹងពលិលនោះបានទេឯងចាប់ទៅជួយនាងទៅខ្ញុំហ៎ទៅបាអូស្រងស្រងស្រងនាងមិនអាយស្រងស្រងស្រងមិនមែនចឹងទេនាងមិនអាយថាមាត់បើមិនមាត់ទេនេះមាត់ទេหล่อนะสมโตมาดูดูบองโผล่กันเข้าข้อเตียงได้ลูกง่ายมีเมมันที่นั่งเวียชาตายอุ่นกลมกันหาบองนี่จะเรียกไตรนาបងមិនហ៊ានវាចាដូចតាអៀននឹងរូបអូនបងក៏ដឹងខ្លួនថាអូនមានចិត្តដែរតាមលឺមាសលីបាញ់ចេញពីវាចាបើមានឱកាសបងនឹងសាធិមព្រមត្រោះជីវ៉ាថាពេលនេះបងមានណាស់ណៃអូនហើយHey!
ណានាងយ៉ាម៉េចហើយក្រកឡើងណានាងមកពីណាពីណៃហ្នឹងណែសែណានាងយ៉ាម៉េចហើយម៉េចហើយណានាងអេមើលទៅដូចមិនស្រួលនេះដូចមនុស្សវាកោចរិតមិនដឹងនេះមែនទេលោកខេម៉ាមើលទៅដូចជាមិនស្រួលនេះលោកបលីចាប់នាងទៅលោកបលីនាងគឺជាបិសាចបិសាចលោកបលីឆាប់ចាប់គេទៅឲ្យលឿនឡើងធ្វើមិនទៅលោកខេម៉ាណែណែកុំចូលមកលោកភូមិនចាប់ចាប់ដាក់ខ្នងនេះភ្លាមអូភូមិនអូដាក់ចាប់នាងទៅនាងសាហាវណាស់អូជួយចង់ចប់ចកេះតានេះមានរឿងអីពិតប្រាកដឆ្លោះគ្នាលក្ខណៈប្តីប្រពន្ធឬក៏យ៉ាងម៉េចឆាប់ប្រាប់ខ្ញុំភ្លាមមកអត់ទេលោកលីនាងនេះជាបិសាចគេស៊ីកូនខ្ញុំអស់ហើយនាងបិសាចបិសាចដេញតាមវាសិនណារឿងផ្សេងទៀតទុកដល់ឡែកចាំដោះស្រាយតាមក្រោយតោះឆាប់ចាំតោះតោះតាមទៅចឹងឲ្យលឿនបានប្រជុំបោកសរុបបញ្ចប់រឿងក្តីករណីរបស់ជើងកប់លើនេះដូចជាធូរទ្រូងតែចប់ករណីមួយនេះខ្ញុំមានអារម្មណ៍ថាចង់ទៅផ្ទះហើយស្ប្រាក់មួយរយៈសិនក៏ទៅម្យ៉ាងដែរណាអ្នកស៊ើបប្តីសម្ងាត់សង្ស័យទៅពេលនេះយាយកប៉ាភ្លើងរិចមុខរិមត់ដល់ក្របជីទៀតហើយរូរបឹងណែអាប់លីទៅទៅលីប្រាប់ថយចុះលីណែមកលុំមិនតានទៅកត់ស្វៀងមិនទៅនេះលោកចាប់ធំមកនេះគឺជាបិសាចនេះទៅហើយលោកទៅពីត្រូវចាប់ឲ្យបានលោកទៅបារម្ភសិនណាកុំព្រួយសោះការងារនេះទៅបាត់ពីអ្នកខ្ញុំជាអ្នកធ្វើបានហើយលោកជួយតបបំភ្លឺរឿងណាទាំងអស់ជាបឋមសិនក៏បានដែរលោកមែនហើយខ្ញុំមិនធ្វើទេខ្ញុំសិនណែលោកមិនអាចទៅណាបានទេក្នុងហេតុការណ៍នេះខ្ញុំមិនតន់នឹងច្បាស់ទេអញ្ចឹងឲ្យលោកជួយបំភ្លឺសិនបានបានអត់ទេខ្ញុំសិនទីទីដូចជាមនុស្សត្រូវឆ្កែគួតខំចឹងណានីណែណានីណានីណានីកុំខាត់អីសោះណាអើយនេះទឹបនឹងកដៅម៉ាស៊ីនឡានបានម្ដងសោះណាអើយនេះបាប់មិនក្នុងឡានខ្ញុំទៅចង់បដោយហ្មងណានីនេះណានីធ្វើអីគេបានជីបពលិទ្ធដេញចាំណានីណានីណែអាយចង់ស្លាប់ហេអ
ណែទីលោកកើតអីបានជិះមកឈប់ពាំងឡានខ្ញុំលោកខាប់ឲ្យស្រីម្នាក់នោះមកជឿព្រោះគេគឺជាបិសាចណែគំនិតបិសាចបិសោយណែលោកច្រឡំហើយបិសាចជាលោកវិញទៅត្រូវមើលខ្លុំមុខខ្លុំមាត់គួរឲ្យសង្ស័យចង់ពីរូបណែលោកជិះហឺណាស់ចាក់ទុកទុកទុកបិសាចតែមើលទៅដូចជាប្រហែលប្រហែលតែតើតែមើលទៅនាងបើសិនជាមេឃអាប់ស្អាតទៅដូចជាទៀបអសអញ្ចឹងអឺនាងពេលនេះនាងផុតពីការតាមចាប់ខ្លួនហើយតែនាងមិនទាន់ផុតពីការតាមស៊ើបអង្កេតរបស់ខ្ញុំទេណាសុំគ្រប់មេចំសែមើមេយើងធ្វើចរិតដូចអៀនកូនចៅធ្វើដូចជាមិនដែលស្គាល់គ្នាសែមេចេះថែសម្រស់ទៀតតាំងពីមកបេសកកម្មវិញចេះថែសម្រស់អីណាយប់អីហ្នឹងបែបអញ្ចឹងឯងសែយប់ឡើងឯហ្នឹងនៅខ្លាចក្តៅដែររំរំដល់ហើយហើយណែលោកតាំងពីមកផ្ទះខ្ញុំតែយប់ថ្មនឹងហ្នឹងអីដែលចង់មកគឺមានរឿងរាយការបែបហ្នឹងឬក៏មិនហើយមកពីណាមិនក៏ដូចតាមនឹងមកពីវាយគ្នាអញ្ចឹងហើយមុខមេកើតអីហ្នឹងមេបានកទូលពេញមុខអីគ្មានកើតស្អីទេអាយបាទមេខ្ញុំពីរនាក់ភូមិមិននាំគ្នាដើរល្បាតមិញហ្នឹងក៏បានជួបនឹងបរិសម្នាក់កំពុងដេញចាប់នារីម្នាក់ដូចជាវិកលចរិតហើយថានារីនោះចាប់ស៊ីកូនគាត់ហ៎ហើយលោកមិនក៏មិនខាត់នារីនោះទេមេខាត់អត់បានទេមេមានបរិសម្នាក់ជិះឡានមកហើយក៏បើកទ្វារឡាននាំនារីម្នាក់នោះចូលឡានដឹកនាងទៅបាត់ទៅបាទ
ហើយចាប់ពលលោកដឹងពីសញ្ញាឡាននោះអត់ឡានលោកសមីតហាអ្នកសមីតទៀតហើយម៉េចក៏នាយនឹងទៀតហើយហេញ៉ៃចឹងចាស់អ្នកដើរតាមគេនឹងហើយម៉េចក៏លោកមិនព្រមខត់ខ្លួនគេម៉ែគាត់ថាតើតចាប់នាងនោះបានទើបគាត់ព្រមសារភាពហើយធ្វើម៉េចទៅអញ្ចឹងសុំទោសមេរឿងនេះទុកឲ្យពួកខ្ញុំដើរស្រាវជ្រាវនិងស៊ើបឲ្យឃើញតែយ៉ាងណាមេទៅពេទ្យឲ្យពេទ្យប៉ុណ្ណឹងសិនទៅមេហើយវាមិនស្អីតែមកខ្ញុំគ្រាន់តែកាត់មុនធម្មតាទេមិនបាច់ចាំបាច់ទៅពេទ្យទេតែអ្នកដែលត្រូវទៅពេទ្យដែរប្រហែលជាលោកទាំងពីរអ្នកហ្នឹងឯងទៅពេទ្យទេពួកខ្ញុំមិនអីទេមេតែមេមើលទៅដូចជាមិនមែនមុនទេមេដូចជាក្របមានអីទៅវិញទៅវិញបានហើយលោកទាំងពីរអាចត្រឡប់ទៅវិញបានហើយកុំភ្លេចតាមរឿងណាអគីឲ្យខ្ញុំស្អែកសរសេររបាយការណ៍ឲ្យខ្ញុំផងបាទទៀនបានមេអេនេះឯងថាមេមុខមិនមែនកើតមុននេះសែនដូចជាមានមេរោគអីទេអីមើលទៅមិនមែនមុននេះដូចជាកើតជំងឺអ្វីម្យ៉ាងអើតោះទៅវិញតោះទៅក្បាលបាចាំទេតោះលោកខែម៉ាទៅវិញយើងឈឺពេញព្រុំពេញប្រាណឯសែបចូលទៅស្ងៀមមើលស្ងៀមស្ងៀមណែខ្ញុំជាមនុស្សល្អទេខ្ញុំក៏ពួរជួយនាងហ่ะមើលខំប្រឹងធ្វើមកអញ្ចឹងទៅចង់ដូចបីសាច់មែនតើណានេះមិនបានហើយមកនេះរុញបាក់កកឡើយមកនេះមកគួយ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 ណាស់ស្ងៀមបានហើយប្រឹងបានហើយបានហើយណាជុំទៅណែបានហើយប្រហែលថានៅស្ងៀមណែនេះកំពុងបខំខ្ញុំឯណាអើយពេលនេះខ្ញុំជួយនាងត្រូវឬក៏ខុសទេណោះស្ងៀមទៅស្ងៀមស្ងៀមទៅស្ងៀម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 ស្ងប់បានអត់ស្ងប់ចាំតែចាំតែអុយនឹងអុយលែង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 អើយស្ងៀមទៅស្ងៀមទៅស្ងៀមទៅអុយបងថ្ងៃមួយឲ្យបានឈុំត្រានត្រើយបងនឹងប្រាប់ចំឡើយទៅនឹងត្រើយមិនតន់បាត់ស្វឹងមែនទេមានភ្លេចអីអត់អស់កម្លាំងខ្លាំងមែនពេលសាច់ទៅកម្លាំងវឹកជួយអ្នកបានវឹកបង្កាន់ធម្មពលបន្សាគិតប្រវិនជំនួយការចងចាំ
Work សម្បូរដោយវីតាមីន B6 និង B12 Work នៅ Manchester City ព្រៀងជានិច្ចដើម្បីផ្តល់ថាមពលដល់អ្នកកុំព្រៀងញ៉ាំ Work អូចាញ់ពេញខ្ញុំចាញ់ខ្មិញមានប្រេងសម្រាប់មនុស្សជាទីស្រឡាញ់បាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងដូចក្រូធានានូវគុណភាពដើម្បីសុខភាពកូនអ្នកបានហើយបានហើយបានហើយឈប់ឈប់ខាប់ទៅឈប់ទៅឈប់ទៅស្ងៀមស្ងៀមឈប់ស្អែកឈប់ទៅឈប់ទៅណាឈប់ទៅជួយនាងទេណាឈប់ទៅអ្នកស្ងៀមជាមនុស្សឬក៏ជាខ្មោចឆៅនេះចឹងបានថាគេម្នាក់នោះប្រាប់ថានេះជាបិសាចបានហើយខ្ញុំគិតថាតើដាក់ថ្នាំមកមួយគេបានបាន
នាងទៅធ្វើអីគេបានជាគេវាយនាងដល់ថ្នាក់នេះខ្ញុំជួយខ្លួនឲ្យណាមិនបានជាធំខ្លួនស្អុយម៉ែសុំទោសណាខ្ញុំជួយខាងក្រោយតែសម្រាប់សិនចុះណាខុសត្រូវមិនមិនចាំស្អែកចាំនិយាយគ្នាក្រៃលោតដឹងថានាងស្នាក់នៅទីណាអូខេខ្ញុំទៅសិនហើយចាញ់មកមានកាអីឬក៏ខ្ញុំប្រាប់ថាមកនិយាយរឿងមេដៃដែលខ្ញុំបានបំបាច់រឿងក្តីខ្មោចជើងកប់អាសាគ្មានការគ្មានបុណ្យទេអារឿងមេដៃហ្នឹងបានជាមកឯងខ្លាចទៅបែបនេះមកខ្ញុំមកខ្ញុំមានកាត់អីណាអត់អីណាគុំតបានខេមកនឹងភូមិមិនគេប្រាំក៏យើងអត់ដឹងដែរហើយនេះឯងប្រឹងធ្វើការទាំងមុខអញ្ចឹងហើយលិខិតផ្ទះឥឡូវក៏មិនទាន់បានធ្លាក់មកដែរអញ្ចឹងថ្ងៃណាបានធ្លាក់មកហើយនេះគេអត់ស្អីទេវាលេឈប់ការងារ